ជុំជុំមកអូននេះតម្លាក់ setting រ៉ាកូឲ្យខ្ញុំអ្នកនរគ្នាមើលចយម៉ែលយប្រយអូនណាហើយ setting ដែលគាត់តម្លាក់ឲ្យខ្ញុំហ្នឹងគឺអាក្បាលដំបង200អ្នកនរគ្នាហើយអាទី2 124អាទី3 199អាទី4 111អាទី5 177អាចុងក្រោយគេ200អ្នកនរគ្នាហើយតឥឡូវហ្នឹងខ្ញុំដាក់ឲ្យហើយគ្នាយើងចាំមើលខ្ញុំចូលទៅតេស្តអាវគ្គមួយស្មើអ្នកនរគ្នាមើលចង់ដឹងថា setting រ៉ាកូហ្នឹងច្បាស់អត់អ្នកនរគ្នាតឥឡូវមកមើលខ្ញុំតេស្តទាំងអស់គ្នាឥឡូវយើងរត់ទៅរកអាប៉ែហ្នឹងមើលចង់ដឹងថាវាចូលក្បាលគេអត់ setting រ៉ាកូច្បាស់ណាស់អូនឯងត្រៀមបែកក្បាលហើយទៅអាយ៉ាចង់ទៅណាមានស្នេហ៍សិតតែសាច់នេះម៉ាំងអាយ៉ាក្បាលខ្ទេច ជុំម៉ែអូនអា setting នេះច្បាស់ម៉ែអូនអាតិចជាប់បែនទៅតិចជាប់អេសទៅជុំ setting រ៉ាកូម្នេះដែរបើថាមិនច្បាស់ទៀតចប់ហើយហើយ setting នេះដែរខ្ញុំយកពីក្នុង YouTube មកអ្នកនរគ្នា YouTube ខ្ញុំអញ្ចឹងណាខ្ញុំធ្លាប់តែយក setting របស់គ្នាយើងតម្លាក់ឲ្យនៅក្នុង TikTok យកមកតេស្តថ្ងៃនេះដែរខ្ញុំយកពីក្នុង YouTube ដែលគ្នាយើងបានតម្លាក់ឲ្យខ្ញុំខ្ញុំយកមកតេស្តម្ដងចង់ដឹងថាវាល្អជាងអាក្នុង TikTok ឬក៏អា TikTok ល្អជាងអា YouTube ហើយអ្នកនរគ្នាមើលជាក់ស្ដែងទៅចង់ដឹងថាវាល្អមែនឬក៏អត់អ្នកនរគ្នាចាំមើលអាកន្លែងទៅនេះហ្នឹងអ្នកនរគ្នាអាចយក setting នេះទៅតេស្តបានគេថាល្អខ្លាំងមែនទេអ្នកនរគ្នាចាំមើលកន្លែងទៅនេះលោតទៅម៉ាំងអាយ៉ាក្បាលអាប៉ែនេះអញ្ចឹងណាម៉ាំងអាយ៉ាក្បាលចយមក setting នេះច្បាស់ច្បាស់ម៉ែម៉ែច្បាស់ប្រយ សម្រាប់ចឹងហ៎តាហ្នឹងហើយ អត់ទេនិយាយមែនទេណា setting អូននេះច្បាស់ខ្លាំងមែនទេអ្នកគ្នាអាចយកទៅលេងបានគឺថាច្បាស់ច្បាស់ម៉ែម៉ែច្បាស់ប្រយអ្នកគ្នា setting រ៉ាកូអីបើថាមិនច្បាស់ទៀតចប់ហើយអ្នកគ្នាអើយតោះឥឡូវយើងមកមើល game យើងបន្តទៀតអាកន្លែងទៅនេះលោតទៅខុសលោតទៅមួយទៀតអាយ៉ាក្បាលខ្ទេចទៀតចយម៉ែ setting ច្បាស់ច្បាស់ម៉ែច្បាស់ប្រយអើយទីជាប់អេសទៅអេជាប់អេសមិនជាប់អេសសំខាន់បាញ់សិនហើយអ្នកគ្នាតោះឥឡូវយើងមកមើល game play យើងបន្តទៀតអីយ៉ាអាប៉ែនោះបាំងតកករត់ទៅណាមានស្នេហ៍ត្រៀមតែអាយ៉ាក្បាលទៅលោតទៅកន្លែងទៅនេះអាយ៉ាក្បាលមួយទៀតទៅបាត់ហើយចយម៉ែ setting ច្បាស់មែនអា setting រ៉ាកូនិយាយទៅ game យើងលេងអាស្រ័យទៅលើ setting ដែរតើអ្នកគ្នា setting ច្បាស់ទឹកដៃល្អបាញ់កាន់តែច្បាស់ហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងកុំភ្លេច like ម្នាក់មួយផង bye bye.